Hello សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍ទាំងអស់គ្នានឹងមករើសខ្ចៅនៅវាលស្រែទៀតហើយប៉ុន្តែថ្ងៃនេះខ្ញុំអត់បានខ្ញុំមិនមែនជាអ្នករើសណាខ្ញុំនាំប៉ាក់ពួកខ្ញុំច្រើនមែនតើមករើសឥឡូវចាំតិចទៀតខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលថាខ្ចៅនៅទីនេះវាមានច្រើនប៉ុណ្ណាឃើញទេសភាពនៅខាងក្រោយខ្ញុំស្អាតហើយបងប្អូនស្អាតមែនតើបងប្អូនហ្នឹងហើយអានៅខាងក្រោយនេះនៅបឹងខាងក្រោយខ្ញុំនេះកន្លែងនេះវាលស្រែនេះគឺគេរើសខ្យង គេរើសខ្យងហើយមិញមិញហ្នឹងខ្ញុំនឹងថតសកម្មភាពអ្នករើសខ្យងឲ្យបងប្អូនមើលប៉ុន្តែខ្ញុំមិនសូវហ៊ានចុះហើយខ្ញុំខ្លាចឆ្លើងណាបងប្អូននៅខាងក្រោយខ្ញុំនេះនៅហ្នឹងមានស្រែមានដើមផ្លោតឃើញទេនៅហ្នឹងមានខ្យងមានត្រីអីប៉ុន្តែថ្ងៃនេះគោលបំណងគេមករើសគឺគេរើសខ្យងហើយនឹងរើសខ្ចៅចាំតិចទៀតខ្ញុំនឹងនាំអារម្មណ៍បងប្អូនទៅមើលបងប្អូនយើងគាត់រើសខ្យងរើសខ្ចៅប៉ុន្តែគ្រាន់ថាអត់បានឃើញមុខខ្ញុំទេខ្ញុំទៅថតសកម្មភាពពួកគាត់ឲ្យបងប្អូនមើលអញ្ចឹងណា បងដាក់ទៅ សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនមកទៀតហើយទេសភាពគឺថាស្អាតមែនទែននេះបងប្រុសខ្ញុំ តក់ដូចផ្ទះបាញ់ គាត់មករើសខ្យងបងប្អូន ចងចៅបើមកចង់ហេ nóទៅទៅអឺអូបាយទៅទៅ បាមកចង់ហេ អូបាយទៅ បានទេបង ទៅ អូនេះបងប្អូនខ្យងខ្យង ចៅ ខ្យងហើយនឹងខ្ចៅហ្នឹងហើយយកទៅឆាក្តៅឆ្ងាញ់ណាស់បងប្អូន ហើយ ហើយពូនេះយកកូនមកតាមឥឡូវកូនយំហ៎ ណាទៅមកទៅទៅ ថ្ងៃនេះនាំកូនចិន ចាប់ចាប់ទៅ ឥឡូវខ្ញុំនឹងទៅរើសដែរបងប្អូនទេសភាពវាលស្រែពេលល្ងាចគឺថាត្រជាក់ភ្នែកណាស់បងប្អូនអើយស្អាតណាស់ឥឡូវខ្ញុំចុះអង្កេតដែរសិន ទៅរណាមក ឈប់សិន ណ៎ ឥឡូវថតប៉ុណ្ណេះសិនណាបងប្អូន ទៅចាប់ទៅណា បានទេបានអូមកឈប់ស្មើតិចស្មើតិចអូនេះបងប្អូនគឺថាគេរើសនៅបឹងនេះតែម្ដងបងប្អូននេះមានដាំថ្នោតដាំអីណាទេសភាពគឺថាស្អាតមែនទែន ចង់ យូរមកតា តាមមកចង់ទៅសោះមក ចូលតែមិនកាន់មើលឲ្យវាសុខខាងហ្នឹងហើយ ទៅលើ អូយយេតែនេះហ៎ នេះបងប្អូនគឺថាសកម្មភាពរបស់ក្មេងៗគាត់រើសខ្យងអឺតែមិនទុកទូរស័ព្ទលើកោសិនឆ្លើងមែនអូយ ណ៎ឃើញគេផង់ព្រួចទៅមកញ៉ត់ចង់ទៅ ត្រង់ទៀតឡើយ អូយមើលឈប់មើលសិននេះបងប្អូនស្រីស្អាតមើលសិនមើលខ្ចៅមើលរើបានប៉ុណ្ណាហើយអូនេះរើបានច្រើនណាស់បងប្អូននេះសុទ្ធតែខ្យងស្រែមិនខ្ចៅទេឈប់ឈប់វាដើរទៅណាអឺស្រីនេះស្អាតណាស់បងប្អូនខ្ញុំអត់បានរើសឲ្យបងប្អូនមើលខ្ញុំថត view បងប្អូនប្រជាពលរដ្ឋយើងស្អាតស្អាតមករើសខ្យងណាអឺហើយវីដេអូនេះវារៀងកាក់កើកតិចហើយបងប្អូនដោយសារតែខ្ញុំអត់បានយកកើជើងកាមេរ៉ាមកហើយមានក្មេងយំញ៉ៃញ៉ៃទៀតនេះគេរើសគេចុះរើសហើយគេវាយខ្ញុំឥឡូវហើយ អឺកូនណាចាំម៉ែក្តាមអូនអាអូនទៅណា អូច្រើនណាស់ជាមួយខ្ញុំចុះទៅដែរសិនអាយយបងប្អូននេះគឺថាគ្រាន់តែចុះបាច់អូខ្ញុំបានខ្យងណាបងប្អូននេះនៅនេះធំណាស់បងប្អូនអើយតាក់អើយតាក់នៅនេះអើយវារឹងជ្រៅដែរខ្ញុំត្រូវបានប៉ុណ្ណាយោយ មានផង អូយឆ្លើងមែនអូខ្ញុំខ្លាចតែឆ្លើងឯងបងប្អូនអើយឈប់សិន។ ខ្ញុំឡើងសិនណាបងប្អូនអូខ្ញុំឡើងលើកោកសិនចាំតិចអូយអញស្រាវណាស់វើយឈប់ខ្ញុំឡើងមកលើនេះសិននេះ បានឲ្យប្រឡែងវិញ អូយាយយ៉ាឆ្លងនេះញ៉ាញ៉ា ញ៉ាំលោតចោះដាក់ចៅដាក់ជាប់ហ៎ពុកមានរឿងមួយអមសបាយហ៎សបាយហ៎សបាយហ្នឹងសបាយហ្នឹងហ៎ ញ៉ាំទឹកនេះឈឺ អ នេះអីអូយអឺបាក់លបងកែបាត់អើយអើយបាក់លបងកែបាត់ហើយបងប្អូនឥឡូវខ្ញុំទៅសិននេះខ្ចៅវាបងប្អូនអានេះខ្ចៅសបកខ្ចៅទេបងប្អូននោះទៅខាងនេះខ្ញុំទៅមើលគាត់សិនខ្ញុំកំពុងតែដើរទៅរកពួកគាត់ពួកគាត់រកខ្យងតែខ្ញុំដើរអត់ទាន់សោះអូដើរទៅជន់នឹងជើងបងប្អូនជួយខ្ញុំជួយបងប្អូនមើលអូដីដីដាក់នេះបានអីអូនរើសអីរើសខ្ចៅឬក៏រើសខ្យងឆ្លងមែនអូនអូនឆ្លងទៀមមែនអើយកុំធ្វើយ៉ាងបងខ្លាចទេជប់អានេះគេហៅតាពាំងអីដែរអូនហៅតាពាំងស្នប់ហ៎អូអធិស្ឋានផងបងប្អូនវីដេអូខ្ញុំរៀងផ្ដេកផ្ដួលទៅតាមខ្លួនរបស់ខ្ញុំរុកតាក់ហ្នឹងណានេះបងប្អូនគាត់រើសបានប៉ុណ្ណាហើយវ៉ាវច្រើនណាស់បងប្អូនជាតិម៉ាសូនេះហើយអានេះផោស្អាតយើងរើសខ្ចងរើសខ្ចៅណាអ៊ុយហត់ណាអូនេះបងស្រីនេះក៏រើសដែរអូយនេះបានច្រើនណាស់អូនេះ ទូទូប៉ុណ្ណេះគូចា នេះនេះស្រីស្អាតអូនេះបងប្អូនគាត់ថាទូចទូចប៉ុនប៉ុណ្ណេះរៀងពិបាកកាប់បើធំធំរៀងស្រួលកាប់បងគិតថាយកទៅធ្វើអីដែរអាហ្នឹងហ៎ ទៅឆាគ្រឿងឆ្ងាញ់ អូយកទៅឆាគ្រឿងអូហ្នឹងហើយបងប្អូនបើសិនថាមានពេលខ្ញុំនឹងសុំគាត់ថតវីដេអូគាត់ឆាគ្រឿងឲ្យបងប្អូនមើលទៀតប៉ុន្តែបើសិនថាអត់មានពេលនឹងឲ្យមើលតែប៉ុណ្្នឹងសិនហើយនេះអូអូយទេសភាពស្អាតណាស់បងប្អូនមិនដែលឃើញព្រៃឈើអញ្ចឹងឯងខ្ញុំអត់សូវចេះថតទេឥឡូវខ្ញុំឡើងលើកោកសិនខ្ញុំឡើងលើកោកខ្ញុំទៅមើលឆ្លងពីជើងខ្ញុំភាសាសិនជប់សិនអូយខ្ញុំមើលសិនហើយលោឆ្លងណា អូអត់មានទេអត់មានឆ្លងទេនេះពួកគាត់រើសបានម៉ាសូហ្នឹងហ្មងណាបងប្អូនយ៉ាឥឡូវខ្ញុំទៅសួរក្មេងៗនៅនោះសិនហត់ណាស់ដើរតាមពួកហត់ហ្នឹងនេះហើយអូនេះ នេះនៅនេះគេរើសបានដែរបងប្អូនឥឡូវខ្ញុំលើកវាចាក់ដាក់ ចាំតែបងដែរយោ ទៅយកទៅចឹងបងមក អឺចន់ខ្ចៅនេះអឺគេរើសទុកនៅនឹងណាហើយខ្ញុំតនេដែរខ្ញុំជួយរើសគេដាក់ក្នុងពេត្រូទៅ ចាក់ចេញហើយ បងប្អូនរើសដាក់ស្បែកជើងហ្មងណាបងនេះប៉កែបងប្អូននេះប្រុសស្អាតប្រចាំភូមិខ្ញុំ តែមានកូនហើយ អត់ទេអត់មានកូននេះ single បងប្អូននិយាយថាអ្នកមកណាសិតគេ single ទាំងអស់ នេះកូនខ្ញុំឯងបងប្អូន អត់ទេពូនេះមួយឯង ខ្ញុំមានអូខ្លាចគេញ៉ៃប្តីលេងខាចុះ តែពេលប្តីពួកម៉ានមានការប្រយោណាយល់យល់តែ អឺអូទៅមើលអាអូននោះសិនឥឡូវខ្ញុំថតទេសភាពមាត់បឹងឲ្យបងប្អូនមើលតិចទៀតសិនឥឡូវយើងផ្អាកអ្នកនេះផ្អាកអ្នករើសខ្ចងសិនអូនោះសួរបងប្រុសនៅក្នុងតាពាំងនោះ Hello បងប្រុសសួស្តីនោះបងប្អូនឃើញមនុស្សនៅនោះហ៎នេះគឺថាកសិករយើងណាពេលល្ងាចល្ងាចឡើងអីគឺគាត់មករើសរកត្រីរើសខ្ចៅរើសខ្ចងនៅក្នុងនឹងហើយហើបានទេបង បាទ បានតិចតួចមែនហើយគិតថាយកទៅធ្វើម្ហូបអីថ្ងៃហ្នឹងហ៎ គ្រឿង ឆាគ្រឿងមែន នោះហើយ អូថ្ងៃនេះគេរើសខ្ចៅភាគច្រើនបងប្អូនយើងគាត់រើសខ្ចៅគឺគាត់យកទៅឆាគ្រឿងខ្ញុំទៅទៀតគេវាយក្បាលបៃឥឡូវហើយធ្វើពើពើអញ្ចឹងហ่ะអូឈប់សិនបរិព្រមវាបន្តិចសិននេះអត់ថតក្មេងទេនេះអានោះអ៊ំគាត់មកមើលក្បីណាអូអានោះមកទៅ ខ្ញុំមានតែប៉ុណ្្នឹងបងប្អូនកុំប្រកាន់ ឥឡូវខ្ញុំលែងហ៊ានចុះទៅក្នុងតាក់នោះទៀតហើយដោយសារតែគេចាប់បានឆ្លងច្រើនពេកចង់10 20ឆ្លងហើយប៉ុន្តែនោះបងស្រីនោះគាត់ក្លាហានណាស់ណាបងប្អូនក្លាហានមែនតែនហ្មងគាត់ចុះហាគាត់ហ៊ានចាប់ពស់ចាប់អីទៀតនោះបងស្រីពាក់អាវផ្ទឹបពណ៌ផ្ទៃមេឃនោះហើយគាត់ថាអញ្ចឹងបើសិនជាមានពេលគាត់នឹងធ្វើសឡឆាក្តៅនឹងឲ្យខ្ញុំថតឲ្យបងប្អូនទស្សនាមើលទៀតចាំមើលសិនគាត់បងមួយថ្ងៃឡងថ្ងៃណាដែរ អឺគាត់ថាចាំមើលសិនលោស្អែកស្រួលអីហ៎ មើលនេះអ្នកថតតនេះ អូអ្នកថតអ្នកថត លើគប់ឲ្យមើលដែរ ទៀតទៀតទៀត នេះ បេះទៀតបាទយកភ័យវាមក ទៅតាមខ្ញុំម្ដងហើយបានហើយបានហើយ អើទៀតហើយ ជីកបានកន្លះសហើយអូជប់សិនពូនទេសភាពស្អាតណាស់បងប្អូនឡើងខៀវសម្រាប់តែម្ដងណាឃើញទេបងប្អូនទេសភាពគឺថានៅនេះស្អាតណាស់ខ្ញុំមកប៉ុន្មានដងហើយកន្លែងហ្នឹងហ៎អាខ្ញុំមកនាំបងប្អូនវីដេអូមុនថាមករកខ្ចងហ៎ឥឡូវអូយមើលវាក្លាហានជុំម៉ាយហ៎នេះ អាតលោកអើយ អើយវាទៀមឡើយមានខ្ទៃអើយអើយអញអើយអូយថាបោះចោល ដាក់ ទៅ ទុនឲ្យចោលហើយអេចោលទៅហើយយក អើយមានខ្ទៃបោះចោលទៅអើយ អាយ៉ាងវាជាងងហើយវាទៀម មើលនេះបងប្អូននេះមើលមុខវាមានបាបច្រើនពេកឆ្លើងក៏វាទៀមដែរនេះ ឈាមមកលើ អឺមាត់វានៅខាងណានោះអឺមាត់វាសងសងខាងអូមានខ្ទៃខ្លះណាអើយបោះចោលទៅអើយទៀមហើយទៀមហើយ ហេ វាពងភ័យ ឡើង ទៀមគាត់ហើយនោះ នេះក្លាហានណាស់ណាគេឲ្យឆ្លើងទៀមណាខ្ញុំថតឲ្យបងប្អូនឯងមើល មានហើយជួយធ្លុងឲ្យទៀមហើយ ឲ្យគេថតវីដេអូហើយ អឺ អឺលក់ឡើងហើយ ជួយសម្លាប់វាទៅអី នេះបុរសជីសេសមួយជួរអឺ ថតតណាស់ ថតតាន់ដែរជួយឆ្លើងអាមិនជួយមនុស្សទេណា មើលមកជួយស្រីស្អាតជួយឆ្លើយ ជួយឆ្លើង បីឆ្លើក៏មានចម្លាក់ អូបងប្អូនអូមកចង់មើល អត់ហើយមើលនេះ1ម៉ែត្រ វែងណាស់បងប្អូន 2ម៉ែត្រហើយ យកដែរយកលោដែរ អាយុលោផងបេះដោះដោះដោះ មកអមនេះគេអើច្រឡំរំចង់គេបេះក្នុងបឹងនេះហើយឥឡូវអឺវែងវែងណា ចៅហៀវនេះនោះមកមក នេះបងប្រុសនេះគាត់ឡើងបេះហ่ะអូច្រឡំគាត់ចុះបេះអើយអញឈួតហើយគាត់ចុះបេះក្នុងត្រពាំងណាវែងណារំចង់នេះហ่ะច្បើខ្ញុំវាស់ 1ម៉ែត្រ2ម៉ែត្រហ៎បងប្អូន ពីបាត់ចាំងហ្នឹងណែហ្នឹងវាយចឹង ហើយតើយើង នេះ ទៅជួយរើសវាតែធំធំណាស់ណា តាមចង់យើងប្រេកច្រាក់លេខទៅជួយអាមាននឹងចេបែបង ឥឡូវគេទៅវិញហើយបងប្អូនគេទៅវិញហើយ តែប្រឹងនៅទាំងនង ឥឡូវវីដេអូយើងចប់ដោយបរិបោគេទៅផ្ទះវិញហើយ។